ជម្រាបសួរបងប្អូនមួយមួយដែលជាអតិថិជនហាងខេវ៉ៃស្តារទាំងអស់គ្នាថ្ងៃនេះនេះលោកមានជាមួយនឹង iPhone 11 Pro Max ដែលមានមេមរីចាប់ពី 64GB ដល់ 256GB ដែលមានក្នុងស្តុកច្រើនខ្លាំងមែនតើបងប្អូនមានគ្រប់ពណ៌ក្រុមហ៊ុនណាសម្រាប់ឲ្យបងប្អូនជ្រើសរើសជាពិសេសនោះគឺមានធានាជូនរយៈពេល15ថ្ងៃបើបងប្អូនចង់ដឹងកាន់តែច្បាស់បងប្អូនកុំភ្លេចឆាតចូល ចំពោះទីតាំងហាងជាប់កូដស្ពានអាកាស 7 មករានៅលើផ្លូវកម្ពុជាក្រោមនៅជួរម៉ូតូហុងដាជាចុងក្រោយបងប្អូនបានចូលមើលវីដេអូនេះកុំភ្លេចចុចលេខ share មិនឲ្យបងប្អូនអរគុណបាយបាយ